មាជិកសភាអាមេរិកថាច្បាប់ដាក់ទណ្ឌកម្មមន្ត្រីរបស់លោកហ៊ុនសែនគឺដើម្បីទូទាត់ថ្លៃបំផ្លាញសេរីភាពពលរដ្ឋខ្មែរអាណាធររបស់លោកហ៊ុនសែនចាប់ខ្លួនសកម្មជនបក្សប្រជាជាតិ២នាក់នៅភ្នំពេញនិងនៅខេត្តបរសៃហនុចាស់សាច់ញាតិនិងមេធាវីរំពឹងថាតុលាការនឹងដោះលែងអនិច្ចជនម្នាក់ដែលមានជំងឺខ្សោយសតិចាប់ប្រជាពលរដ្ឋ5ភូមិក្នុងខេត្តស្ទឹងត្រែងឬគុណអាញាធរថាបានដកហ៊ុនបាត់ក្រីក្រដែលនាំឲ្យប៉ះពាល់ដល់ជីវភាពរបស់ពួកគាត់រួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតចាត់ជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានទាំងនោះពឺស្ដាចាលូននាងជាទីមេត្រីថ្ងៃទី29ខែកញ្ញាម្សិលមិញគឺជាខួបលើកទី25ឆ្នាំនៃការបង្កើតស្ថាប័នវិទ្យុអសីសរីដែលមានទីស្នាក់ការកណ្ដាលនៅរដ្ឋធានី Washington សហរដ្ឋអាមេរិកចាវិទ្យុអសីសរីបានចាប់ផ្ដើមផ្សាយជាលើកដំបូងជាភាសាចិនកុកងឺនៅថ្ងៃទី29ខែកញ្ញាឆ្នាំ1996មួយឆ្នាំក្រោយមកគឺនៅឆ្នាំ1997វិទ្យុអសីស្រីក៏បានចាប់ផ្ដើមកម្មវិធីផ្សាយជាភាសាខ្មែរចាប់ប្រធានវិទ្យុអសីស្រីអ្នកស្រីបេហ្វាងមានប្រសាសន៍នៅក្នុងសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃទី29ខែកញ្ញាថាយើងអបអរខួបទី25ឆ្នាំនៃការបង្កើតស្ថាប័នវិទ្យុអសីស្រីចាប់ប្រមាណឆ្នាំកន្លងមកនេះយើងបានឃើញនូវការផ្លាស់ប្ដូរយ៉ាងច្រើននៅក្នុងប្រវត្តិសាស្ត្រនិងបច្ចេកវិទ្យាដែលបានកែប្រែអំពីរបៀបរបបដែលយើងប្រស្រ័យតាក់ទងគ្នារបៀបដែលយើងឃើញគ្នាទៅវិញទៅមកនិងអំពីរបៀបរបបដែលយើងចែករំលែកព័ត៌មានតាទូបីជាយ៉ាងនេះក្តីអ្នកត្រីបន្ថែមថាក្រៅពីនេះយើងក៏ឃើញមានការផ្សព្វផ្សាយព័ត៌មានមិនពិតដល់ស្មុគស្មាញដែរចាកការធ្លាក់ចុះនៃសេរីភាពសារព័ត៌មាននៅជុំវិញពិភពលោកនេះគឺដោយសារតែរបបផ្ដាច់ការនិងតួអង្គដែលនិយាយបង្កាច់បង្ខូចដតីទៀតបានផ្លាស់ប្ដូរហើយនឹងកែប្រែមុខមាត់របស់ពួកគេទៅតាមពេលវេលាចាអ្នកស្រីសង្កត់ធ្ងន់ថាបញ្ហានេះហើយដែលធ្វើឲ្យគេឈ្មោះនិងវិជ្ជាជីវៈរបស់វិទ្យុអសីស្រីកាន់តែមានសារៈសំខាន់សម្រាប់មនុស្សរាប់លានអ្នកដែលគាំទ្រយើងដែលនេះជាស្ថាប័នព័ត៌មានប្រកបដោយវិជ្ជាជីវៈដោយការទទួលខុសត្រូវនិងផ្ដល់អំណាចដល់អ្នកស្ដាប់និងអ្នកទេសនារបស់យើងចាសប្រភេទនេះវិទ្យុអសីស្រីបានជួយដល់អ្នកស្ដាប់និងទេសនាសរុបប្រមាណជា6លានអ្នកជារៀងរាល់សប្តាហ៍ដើម្បីឲ្យទទួលបានព័ត៌មានឯករាជ្យគ្មានការរឹតបន្តឹងនិងកម្មវិធីព័ត៌មានវប្បធម៌ដែលត្រូវបានរដ្ឋាភិបាលមួយចំនួនរាំងខ្ទប់ឬក៏មិនអើពើចាប់ចាប់តាំងពីឆ្នាំ1996មកវិទ្យុអសីស្រីបានផ្សាយជាភាសាជាច្រើនទៀតគឺមាន9ភាសាចាក្នុងនោះមានភាសាទី B កូរ៉េភូមាវៀតណាមខ្មែរឡាវចិនកន្តាំងអ៊ូហ្គើនិងចិនកុកងឺហើយយើងបានផ្សាយដល់អ្នកស្ដាប់នៅប្រទេសចិនកូរ៉េខាងជើងនិងអាស៊ីអាគ្នេយ៍ដែលជាតំបន់មានបរិយាកាសប្រព័ន្ធផ្សព្វផ្សាយអាក្រក់បំផុតនៅក្នុងពិភពលោកចាក្នុងរយៈពេលប្រមាណឆ្នាំមកនេះវិទ្យុអាស៊ីសេរីក៏បានពង្រីកវិសាលភាពផ្សព្វផ្សាយបន្តតាមប្រព័ន្ធអនឡាញដូចជាបណ្ណានូនិង Why Not វៀតណាមជាដើមទៅដល់ប្រជាប្រដ្ឋនៅប្រទេសបង់ក្លាដេសឥណ្ឌូនេស៊ីថៃម៉ាឡេស៊ីនិងហ្វីលីពីនព្រមទាំងយុវជនដែលនិយាយភាសាចិននៅទូទាំងពិភពលោកជាវិទ្យុអសីស្រីមានអ្នកគាំទ្រចំនួន30លានអ្នកនៅលើបណ្ដាញសង្គមនិងអ្នកចូលរួមទស្សនាវីដេអូក្នុងឆ្នាំ2021នេះដែលមានជាង2.8លានដងចានេះឱកាសខួបលើកទី25ឆ្នាំនៃការបង្កើតស្ថាប័នវិទ្យុអសីស្រីនេះក៏មានសមាជិកប្រតិភិនិងតំណាងរដ្ឋាភិបាលអាមេរិកបានចូលរួមក្នុងកម្មវិធីអបអរសាទរនេះដែរជាលោកនាយកជាទីមេត្រីសមាជិកសភាសហរដ្ឋអាមេរិកដែលបានចូលរួមស្នើនឹងអនុម័តច្បាប់ប្រជាធិបតេយ្យកម្ពុជាឆ្នាំ2021ថាច្បាប់ដាក់ទណ្ឌកម្មលើមន្ត្រីរបបលោកហ៊ុនសែននេះគឺដើម្បីទូទាត់ថ្លៃដែលរបបនេះបានបំផ្លាញសេរីភាពរបស់ប្រជាពលរដ្ឋខ្មែរជាប្រធានាធិបតី Washington លោកមួងណារ៉េរាយការណ៍ព័ត៌មាននេះ
សមាជិកសភាសហរដ្ឋអាមេរិកប្រចាំរដ្ឋកាលីហ្វ័រញ៉ាមកពីខាងគណៈបកប្រជាធិបតេយ្យលោក Alan Laventhal ថ្លែងនៅក្នុងសេចក្តីប្រកាសព័ត៌មាននៅថ្ងៃដែលរដ្ឋសភាអាមេរិកអនុម័តច្បាប់ប្រជាធិបតេយ្យកម្ពុជាឆ្នាំ2021ឬក៏ HR 4686កាលពីថ្ងៃទី28ខែកញ្ញាថាបើទោះបីជាសហរដ្ឋអាមេរិកនិងសហគមន៍អន្តរជាតិចាត់ការលើរបបលោកហ៊ុនសែនជាច្រើនលើកច្រើនគ្រាយ៉ាងណាក៏ដោយក៏របបផ្ដាច់ការមួយនេះនៅតែបន្តបំផ្លាញដំណើរប្រជាធិបតេយ្យបំពានសន្យារបស់ខ្លួនដែលថាគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីអំពីការលើកស្ទួយប្រជាធិបតេយ្យនៅកម្ពុជាលោកបន្តទៀតថារបបលោកហ៊ុនសែនបានបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យធ្វើទុកបុកម្នេញសកម្មជនបកប្រឆាំងនិងរំលាយគណៈបកប្រឆាំងលុបបំបត្តិចោលការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌រួចហើយបែរជាប្រកាសម្ដងហើយម្ដងទៀតថាខ្លួនលោកជាមេដឹកនាំដែលពលរដ្ឋខ្មែរជ្រើសរើសដោយសេរីលោកបន្តថែមទៀតថាមិនតែប៉ុណ្ណោះរបបលោកហ៊ុនសែនបន្តធ្វើអ្វីៗគ្រប់យ៉ាងដោយប្រើអំណាចរបស់ខ្លួនដើម្បីបំផ្លិចបំផ្លាញក្តីសង្ឃឹមនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាលោក Alan Laventhal ថាដើម្បីឲ្យរបបលោកហ៊ុនសែនសងថ្លៃខូចខាតទាំងនេះគឺមានតែធ្វើច្បាប់នេះដើម្បីដាក់ទណ្ឌកម្មលើមន្ត្រីរបបក្រុងភ្នំពេញសេចក្តីស្នើច្បាប់ដាក់ទណ្ឌកម្មលើមន្ត្រីរបបក្រុងភ្នំពេញត្រូវបានរដ្ឋសភាអាមេរិកអនុម័តដោយសំឡេងគាំទ្រច្រើនលើសលប់ពីតំណាងរាស្ត្រទាំងពីរគណបកច្បាប់ដែលត្រូវការសំឡេងគាំទ្រតែ290សំឡេងដើម្បីអនុម័តនោះទទួលបានសំឡេងគាំទ្ររហូតដល់ទៅ403សំឡេងក្នុងចំណោមតំណាងរាស្ត្រ435អ្នកនៃរដ្ឋសភាអាមេរិកគោលបំណងនៃច្បាប់នោះគឺដើម្បីឲ្យរបបក្រុងភ្នំពេញទម្លាក់ចោលបទចោតប្រកាន់លើប្រធានគណៈបក្សសង្គ្រោះជាតិលោកកម្មសុខាឲ្យគណៈបក្សសង្គ្រោះជាតិបើកដំណើរការឡើងវិញឈប់រារាំងដំណើរមាតុភូមិនិវត្តន៍របស់លោកសំរាំងស៊ីឈប់ធ្វើទុកបុកម្នេញសម្លេងប្រឆាំងផ្ដល់អាសនៈស្របច្បាប់ដល់មន្ត្រីជាប់ឆ្នោតរបស់គណៈបក្សប្រឆាំងទាំងអស់វិញនិងរៀបចំការបោះឆ្នោតមួយដែលសេរីត្រឹមត្រូវនិងយុត្តិធម៌ដោយមានការចូលរួមសង្កេតការពីសហគមន៍អន្តរជាតិផងច្បាប់នេះកំណត់ទណ្ឌកម្មលើមន្ត្រីជាន់ខ្ពស់នៃរបបក្រុងភ្នំពេញមន្ត្រីជាន់ខ្ពស់ផ្នែកយោធានិងមន្ត្រីសន្តិសុខផងដែលបានចូលដៃនៅក្នុងការរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យទណ្ឌកម្មរួមមានការបង្កកទ្រព្យសម្បត្តិរបស់បុគ្គលទាំងនោះដែលមាននៅសហរដ្ឋអាមេរិកបិទជីពចរនៃប្រតិបត្តិការហិរញ្ញវត្ថុជាមួយនឹងអាមេរិករបស់បុគ្គលនិងក្រុមហ៊ុនរបស់បុគ្គលទាំងនោះនិងបិទទិដ្ឋការមិនឲ្យចូលទឹកដីអាមេរិកសមាជិកសភាសហរដ្ឋអាមេរិកមួយរូបទៀតពីរដ្ឋអូហាយ៉ូមកពីខាងគណៈបក្សសាធារណរដ្ឋដែលជាអ្នកផ្ដួចផ្ដើមស្នើច្បាប់នេះគឺលោក Steve Chabot ថ្លែងនៅក្នុងសភាពេញអង្គពេលដែលកំពុងអនុម័តច្បាប់នោះថាច្បាប់នោះគឺជាការឆ្លើយតបទៅនឹងលោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលនៅតែបន្តរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យធ្ងន់ធ្ងរតាមរយៈការបន្តធ្វើទុកបុកម្នេញឥតស្រាកស្រានលើសំឡេងប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយជាដើមលោកថាដោយសារតែការធ្វើទុកបុកម្នេញសំឡេងប្រឆាំងនេះការបោះឆ្នោតឃុំសង្កាត់ឆ្នាំក្រោយក៏គ្មានគណៈបកប្រឆាំងចូលរួមនោះដែរដែលបានន័យថាការបោះឆ្នោតនោះនឹងគ្មានភាពសេរីត្រឹមត្រូវនឹងយុត្តិធម៌នោះឡើយដូច្នេះលោកថាច្បាប់នេះមានសារៈសំខាន់នៅក្នុងការដាក់ឲ្យលោកហ៊ុនសែនទទួលខុសត្រូវចំពោះការប្រព្រឹត្តបែបនេះលោកថាអ្វីដែលគួរឲ្យសោកស្ដាយនោះគឺការធ្វើទុកបុកម្នេញបែបនេះគ្មានអ្វីថ្មីនោះទេលោកហ៊ុនសែនក្រាញអំណាចនៅកម្ពុជាចាប់តាំងពីឆ្នាំ1985គឺកាន់អំណាច36ឆ្នាំមកហើយលោកហ៊ុនសែនគឺជាមេដឹកនាំក្រាញអំណាចយូរជាងគេបំផុតមួយនៅតំបន់អាស៊ាន To date Hun Sen hasn't really faced any stiff consequences for this behavior from the United States and that's embarrassing លោកហ៊ុនសែនមិនដែលរងទណ្ឌកម្មណាមួយឲ្យចាស់ដៃចំពោះទង្វើរបស់គាត់នៅឡើយពីសហរដ្ឋអាមេរិកនេះគឺជារឿងគួរឲ្យអាម៉ាស់មួយដូច្នេះហើយទើបច្បាប់ស្ដីពីប្រជាធិបតេយ្យនៅកម្ពុជានេះដាក់ទណ្ឌកម្មទៅលើបុគ្គលទាំងឡាយណាដែលចូលដៃក្នុងអំពើតាមទំនើងចិត្តនិងខុសច្បាប់របស់លោកហ៊ុនសែនក្នុងការបំផ្លាញប្រជាធិបតេយ្យនៅកម្ពុជាការដាក់ទណ្ឌកម្មលើបុគ្គលទាំងនេះដោយចំចំគឺធ្វើឲ្យយើងសង្ឃឹមថាលោកហ៊ុនសែននិងមន្ត្រីរបបនេះញាក់រលឹកនឹងដឹងខ្លួនថាអនាគតកម្ពុជាគឺស្ថិតនៅលើមាគ៌ានៃការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនិងយុត្តិធម៌យើងមិនត្រូវភ្លេចទេថាជនរងគ្រោះខ្លាំងជាងគេនៅកម្ពុជាក្នុងកណ្ដាប់ដៃបង្ក្រាបរបស់លោកហ៊ុនសែនគឺប្រជាពលរដ្ឋខ្មែរខ្លួនឯងឥឡូវច្បាប់នេះបានឆ្លងកាត់កងពន្ធទី1ទៅហើយនៅ2កងពន្ធទៀតគឺព្រឹទ្ធសភានិងប្រធានាធិបតីអាមេរិកទម្រាំច្បាប់នេះឆ្លងកាត់កងពន្ធទី3របបលោកហ៊ុនសែននៅសល់ពេលដើម្បីទប់កំអយច្បាប់នេះចេញបានដោយព្រមងាកមកស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញបើទោះបីជាយ៉ាងនេះក្តីមន្ត្រីរបបក្រុងភ្នំពេញស្រែកដង្ហោយរកយុត្តិធម៌ដោយចាត់ទុកការអនុម័តច្បាប់នេះថាជាការចោទប្រកាន់មកលើរដ្ឋាភិបាលកម្ពុជាទាំងបំពេញប្រធានអង្គភាពអ្នកណែនាំពីរដ្ឋាភិបាលកម្ពុជាលោកផៃស៊ីផានសរសេរសារលើ Facebook របស់លោកកាលពីថ្ងៃទី29ខែកញ្ញា
ថាការផ្ដោតលើការដាក់ទណ្ឌកម្មលើមន្ត្រីរដ្ឋាភិបាលកម្ពុជាបែបនេះគឺជាការចោទប្រកាន់យ៉ាងអយុត្តិធម៌ប្រឆាំងពីការពិតជាក់ស្ដែងនិងជាការប្រកាន់រើសអើងគ្រាដែលកម្ពុជាកំពុងតែខិតខំប្រឹងប្រែងកសាងនូវរបបនីតិរដ្ឋដែលជាកិច្ចប្រាជ្ញារបស់ខ្លួនដើម្បីសង្គមខ្មែរជាសង្គមប្រជាធិបតេយ្យលោកផៃស៊ីផានព្រមមានថាច្បាប់នេះនឹងធ្វើឲ្យល្អក់កដល់ទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការទ្វេភាគីរវាងប្រទេសកម្ពុជានិងសហរដ្ឋអាមេរិកបើទោះបីជាច្បាប់នេះត្រូវឆ្លងព្រឹទ្ធសភាមួយជាន់ទៀតទម្រាំដល់ដៃប្រធានាធិបតីអាមេរិកក៏លោកផៃស៊ីផានសង្ឃឹមថាលោកប្រធានាធិបតីអាមេរិកโจ Biden នឹងមិនចុះហត្ថលេខាលើច្បាប់នេះនោះទេលោកផៃស៊ីផានសំអាងថាតំណាងសហរដ្ឋអាមេរិកលោកស្រី Wendy Sherman អនុរដ្ឋមន្ត្រីការបរទេសដែលទើបនឹងធ្វើទស្សនកិច្ចនៅកម្ពុជាកាលពីខែមិថុនាថាបានបង្ហាញយ៉ាងជាក់ស្ដែងនៅការពង្រឹងកិច្ចសហប្រតិបត្តិការដើម្បីផលប្រយោជន៍រួមនៃប្រជាជាតិទាំងពីរផ្ទុយពីការអះអាងរបស់លោកផៃស៊ីផានទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងប្រទេសកម្ពុជាមានភាពល្អក់កកខ្លាំងតាំងពីរបបក្រុងភ្នំពេញរំលាយគណៈបក្សសង្គ្រោះជាតិនិងបានបណ្ដេញអង្គការសង្គមស៊ីវិលអាមេរិកមួយឈ្មោះថា NDI ចេញពីកម្ពុជាមិនតែប៉ុណ្ណោះសហរដ្ឋអាមេរិកក៏មិនពេញចិត្តដែលកម្ពុជាងាកខ្លាំងទៅរកចិនកុម្មុយនីសរហូតសង្ស័យពីការអនុញ្ញាតឲ្យទ័ពចិនប្រើប្រាស់ដីខ្មែរជាមូលដ្ឋានទ័ពថែមទៀតផងមួយខែក្រោយដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសអាមេរិកទៅកម្ពុជានោះសហរដ្ឋអាមេរិកបានផ្ដាច់អាហារូបករណ៍និស្សិតខ្មែរចំនួន6នាក់ដោយសារតែភាពល្អក់កកផ្នែកទំនាក់ទំនងយោធាអាមេរិកនិងកម្ពុជាបើទោះបីជាយ៉ាងនេះក្តីលោកហ៊ុនសែនមិនទាន់ហួសពេលនៅក្នុងការងាកមកស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញដើម្បីបញ្ជាទណ្ឌកម្មនេះទេបើលោកហ៊ុនសែនមានឆន្ទៈចង់ជួយប្រជាពលរដ្ឋខ្មែរមែននោះអនុប្រធានគណៈបក្សសង្គ្រោះជាតិអ្នកស្រីមូសុកហួរថាជោគវាសនារបស់ប្រជាពលរដ្ឋកម្ពុជាគឺស្ថិតនៅក្នុងដៃរបស់លោកហ៊ុនសែនថាតើលោកចង់ឲ្យប្រជាពលរដ្ឋរងទុក្ខវេទនាតទៅទៀតឬក៏ចង់ឲ្យកម្ពុជាមានប្រជាធិបតេយ្យឡើងវិញជៀសផុតពីទណ្ឌកម្មផ្សេងៗយើងចង់ឲ្យចំណេញទាំងអស់គ្នាយើងចង់ឲ្យឆ្នះទាំងអស់គ្នាចូលរួមជាមួយគ្នាមិនយឺតពេលទេមានតែតាមរយៈការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ដែលមានការចូលរួមពីគណៈបក្សសង្គ្រោះជាតិដោយស្មើភាពគ្នាទេទើបយើងឃើញថាទណ្ឌកម្មពីអន្តរជាតិទាំងអាចបញ្ចប់និងបន្ថយបានយើងមិនអាចជួយលោកហ៊ុនសែនបានទេមានតែលោកហ៊ុនសែនទេដែលអាចជួយខ្លួនឯងហើយជាពិសេសគឺជួយពលរដ្ឋខ្មែរផងជួយប្រទេសជាតិយើងផងកន្លងមកសេចក្តីស្នើច្បាប់ដាក់ទណ្ឌកម្មមន្ត្រីរបបក្រុងភ្នំពេញធ្លាប់បានឆ្លងកាត់កងពន្ធទី1និងទើត្រឹមប្រសិទ្ធិដែលជាកងពន្ធទី2ចំនួន2ដងមកហើយក៏ប៉ុន្តែលើកនេះច្បាប់នេះត្រូវបានចាត់ទុកជាការប្រញាប់និងគ្រប់គ្រងដោយសម្លេងលើសលប់ពីតំណាងរាស្ត្ររដ្ឋអាមេរិកពេលច្បាប់នេះទៅដល់ដៃប្រសិទ្ធិវាត្រូវការសម្លេងតែ51ប៉ុណ្ណោះនៅក្នុងចំណោមសមាជិកប្រសិទ្ធិ100នាក់ដើម្បីអនុម័តបើទោះបីជាយ៉ាងនេះក្តីគេនៅមិនទាន់ដឹងច្បាស់ថាតើត្រូវចំណាយពេលយូរប៉ុណ្ណាទៀតទើបសេចក្តីស្នើច្បាប់នេះអាចចេញរួចពីដៃប្រសិទ្ធិរួចបញ្ជូនទៅឲ្យប្រធានាធិបតីអាមេរិកចុះហត្ថលេខាខ្លាយជាច្បាប់ឬក៏អាចជាប់កាំងម្ដងទៀតឬក៏យ៉ាងណានោះទេវិទ្យុអាស៊ីសេរីកំពុងតែព្យាយាមតាក់ទងស្ថាប័នរដ្ឋសភានិងប្រសិទ្ធិអាមេរិកដើម្បីសុំការពន្យល់បន្ថែមជុំវិញបញ្ហានេះក្នុងពេលជាមួយគ្នានេះអ្វីដែលគេដឹងច្បាស់នោះគឺថារបបក្រុងភ្នំពេញកំពុងតែចាយលុយជាតិរាប់សែនដុល្លារដើម្បីបញ្ចុះបញ្ចូលមន្ត្រីអាមេរិកនិងទប់កុំឲ្យចេញច្បាប់ដាក់ទណ្ឌកម្មលើមន្ត្រីរបបនេះខ្ញុំបាទមុងណារ៉េត With you Azizrey ប្រធានាធិបតី Washington ចាលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់ With you Azizrey ផ្សាយចេញប្រធានាធិបតី Washington ក្រុមហ៊ុនអូសាលីឈ្មោះ Renaissance Mineral Cambodia បានទទួលសិទ្ធិវិនិយោគពីរដ្ឋាភិបាលក្នុងការរុករករ៉ែមាសនៅតំបន់អូខ្វៅខេត្តមណ្ឌលគិរីតាមមន្ត្រីសង្គមស៊ីវិលនិងជនជាតិដើមភាគតិចភ្នំមានសំណូមពរអ្វីខ្លះដល់រដ្ឋាភិបាលជុំវិញចំណូលពីរ៉ែមាសនេះចាសសូមលោកនាងកញ្ញារងចាំស្ដាប់សេចក្តីរាយការណ៍ពើស្ដាមពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះចាសសូមអរគុណជាលោកអ្នកស្ដាប់ទិដ្ឋិមេត្រីសកម្មជនគណៈបកសង្គ្រោះជាតិចំនួន2នាក់ទៀតត្រូវបានអាជ្ញាធរចាប់ខ្លួនកាលពីល្ងាចថ្ងៃទី29ខែកញ្ញាម្សិលមិញចាប់បារោះទាំង2នាក់ដែលត្រូវបានចាប់ខ្លួននោះម្នាក់មានឈ្មោះលាក់គៀនជាមេឃុំជាប់ឆ្នោតគណៈបកសង្គ្រោះជាតិនៅឃុំបិតត្រាំងស្រុកព្រៃនប់ខេត្តបរសៃហនុនិងម្នាក់ទៀតឈ្មោះទុំបន្ថនធ្លាប់ជាសមាជិកក្រុមប្រឹក្សាគណៈបកសង្គ្រោះជាតិនៅសង្កាត់ផ្សារដេប៉ូ2ជាប្រពន្ធរបស់លោកលាក់គៀនគឺអ្នកស្រីអនចន្ទធូប្រាប់វិទ្យុស្រីស្រីថាកំឡុងស្ម័ត្រកិច្ចប្រដាប់ដោយកំភ្លើងបានចុះទៅចាប់ប្តីអ្នកស្រីនៅផ្ទះកាលពីម៉ោងជាង5ល្ងាចដោយពុំបានបង្ហាញទៅការចាប់ខ្លួននោះឡើយ
ចាអ្នកស្រីទទួលដំណឹងថាសមត្ថកិច្ចបាននាំប្តីរបស់អ្នកស្រីទៅឃុំខ្លួននៅក្រសួងមហាផ្ទៃអ្នកស្រីបញ្ជាក់ថាក្រោយដែលអាជ្ញាធរចាប់ខ្លួនលោកលាក់គៀនទៅបាត់ទើបអាជ្ញាធរផ្សាររុកថតតាមទូរស័ព្ទដៃនៅដីកាមួយសន្លឹកដែលមិនមែនជាដីកាចាប់ខ្លួនក៏បន្តជាដីកាកោះហៅប្តីអ្នកស្រីឲ្យចូលខ្លួនទៅបំភ្លឺនៅតុលាការតាក់ទងនឹងរឿងដីធ្លីនៅថ្ងៃទី 25 ឡានបៃទៀតខ្ញុំអត់ស្គាល់គេផងហើយគេមកហ្នឹងគេថាមានដីកាដល់ពេលអឺរួមមើលគេអត់មានអត់មានគេឲ្យគ្នាគេទៅយកកំភ្លើងទីក្នុងឡានមកណាតំបងខ្ញុំក៏អត់ណៅទេចង់ជួយគាត់មានការអីដល់យកកំភ្លើងមកអញ្ចឹងខ្ញុំហ្នឹងក៏នាំគេទៅទៅទីស្គាល់ខ្ញុំទៅគឺកាន់កំភ្លើងខ្លីម្ដងកំភ្លើងវាម្ដងគេដល់អមខ្ញុំទៅ ហើយគេថាបើសិនជាខ្ញុំនឹងមិនឲ្យគាត់ចេញមកឲ្យគាត់មិនព្រមចេញទេនៅណាក៏ដោយគេចាប់នឹងយកទៅហើយចាចំណាយប្អូនស្រីរបស់លោកទុំបន្ថនលោកស្រីទុំបន្លាក់វិញលោកស្រីក៏បានប្រាប់ថាអាជ្ញាធរបានចាប់ខ្លួនបងប្រុសប្រមាណជាម៉ោង 5 ល្ងាចនៅមុខផ្ទះរបស់លោកស្រីនៅសង្កាត់ប្រៃសខណ្ឌដង្កោដោយមិនដឹងពីមូលហេតុពិតប្រាកដ ចាលោកស្រីសង្ស័យថានេះជាសំណុំរឿងចាស់ពីព្រោះលោកទុំបន្ថនត្រូវត្រឡប់មកពីប្រទេសថៃក្រោយបានកិច្ចខ្លួនមួយរយៈទោះជាយ៉ាងណាលោកស្រីមិនទាន់បានទទួលព័ត៌មានថាអាជ្ញាធរបានយកបងប្រុសទៅឃុំនៅទីណានៅឡើយចាលោកទុំបន្ថនធ្លាប់ជាប់ពន្ធនាគារកាលពីខែកញ្ញាឆ្នាំ 2009ក្រោមបទចោទរួមគំនិតក្បត់និងញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមតាក់ទងនឹងការចោទប្រកាន់ថាបានទៅទទួលយកផែនការពីលោកសំរងស៊
ដែលបានចាប់ខ្លួនសកម្មជនបដិសុខជាតិទាំងពីរនាក់នេះបាននៅឡើយទេ មកដល់ពេលនេះមានសកម្មជនរបស់គណៈបក្សប្រជាជនចំនួនជាង80នាក់ហើយដែលត្រូវបានអាជ្ញាធរចាប់ដាក់ពន្ធនាគារចាប់ពួកគេត្រូវបានចាប់ប្រកាន់ពីបទរួមគំនិតក្បត់និងញុះញង់ឲ្យមានភាពបឹកបួរធ្ងន់ធ្ងរដល់សន្តិសុខសង្គមចានៅទន្ទឹមនេះមានសកម្មជនបក្សនេះប្រមាណជាជាង30នាក់ផ្សេងទៀតត្រូវបានគេលុបវាយឲ្យរងរបួសធ្ងន់ធ្ងរជាបន្តបន្ទាប់ ចารย์លោកលាក់ស្ដាប់ជាទីមេត្រីសច្ញាតមេធាវីនិងមន្ត្រីសង្គមស៊ីវិលរំពឹងថាសាលាដំបងរាជធានីភ្នំពេញនឹងសម្រេចក្តីដោយយុត្តិធម៌ក្នុងការដោះលែងយុវជនកសវណ្ណឆៃឲ្យមានសេរីភាពឡើងវិញចាក់ក្តីសង្ឃឹមនេះធ្វើឡើងក្រោយតែតុលាការបានបើកសវនកម្មលើសំណុំរឿងកូនប្រុសរបស់សកម្មជនបពប្រឆាំងម្នាក់ដែលមានជំងឺខ្សោយសតិកាលពីថ្ងៃទី20ប្រាំបួនខែកញ្ញាក្នុងបទចោទញុះញង់និងផ្ដើមគំនិតជេរប្រមាថរដ្ឋាភិបាល ចารย์លោកសនចន្ទរថារាជការព័ត៌មាននេះពីរដ្ឋធានីវ៉ាស៊ីនតោនក្នុងសវនកម្មពីមួយព្រឹកប្រធានក្រុមប្រឹក្សាជំនុំជំនះលោកអួងវុធីបានគ្រវីក្បាលសឹងគ្រប់ចម្លើយដែលយុវជនកសវណ្ណឆៃបានឆ្លើយតបនឹងសំណួររបស់ចៅក្រមក្រុមចៅក្រមជំនុំជំនះបានសួរផ្ដោតលើការបង្ហោះសារក្នុងបណ្ដាញសង្គម Facebook និងក្នុងក្រុមនៃបណ្ដាញសង្គមTelegram កាលពីចុងខែមេសាដល់ខែមិថុនាដែលបណ្ដាលឲ្យមានការចាប់ខ្លួន តែយុវជនកសវណ្ណឆៃដែលកំពុងមានជំងឺខ្សោយសតិឬក៏ជំងឺអូទីសឹមផងនោះមិនយល់ពីសំណួររបស់ចៅក្រមសួរទេហើយឆ្លើយឬក៏និយាយបញ្ហាផ្សេងទៅវិញបើទោះបីជាចៅក្រមបានព្យាយាមសួរបញ្ជាក់ច្រើនដងឬប្រើសំណួរផ្សេងក៏ដោយម្ដាយយុវជនកសវណ្ណឆៃគ្រូស្រីព្រំចន្ទាត្រូវបានចៅក្រមអនុញ្ញាតឲ្យចូលស្ដាប់សវនកម្មនិងធ្វើជាសាក្សីនៅក្នុងសំណុំរឿងនេះឲ្យដឹងថាការដែលយុវជនកសវណ្ណឆៃឆ្លើយមន្ត្រីសំណួររបស់
ល់កាន់តែធ្ងន់ធ្ងរក្រោយពេលដែលយុវជនកាក់សវណ្ណឆៃចប់ឃុំជាង3ខែមកនេះលោកស្រីបន្តថានៅពេលដែលចៅក្រមសួរយូរទៅកាក់សវណ្ណឆៃចាប់ផ្ដើមភ័យស្លុតទម្លាក់ទឹកមុខចុះនិងឡើយឆ្លើយតបនឹងសំណួររបស់ចៅក្រមទៀតក្រៅពីបញ្ហាខួរក្បាលយុវជនរូបនេះក៏ទ្រត់ទ្រោមបញ្ហាសុខភាពដោយអ្នកចប់ឃុំផ្សេងទៀតដែរចំពោះការរស់នៅក្នុងពន្ធនាគារម៉ូពីវិញយុវជនរូបនេះតែងតែអង្គុយសញ្ជឹងតែម្នាក់ឯងហើយម្ដងម្កាលច្រៀងលេងតែម្នាក់ឯងជាដើមលោកស្រីព្រំច័ន្ទថាដឹងថាកូនប្រុសស្គមស្កាំងហើយមានការកន្ទួលរមាស់ពេញខ្លួនក្នុងបន្ទប់សាវនាការនៅថ្ងៃដដែលបើទោះបីជាយុវជនកសវណ្ណឆៃច
ឆ្លើយមន្ត្រីសំណួររបស់ចៅក្រមយ៉ាងនេះក៏ដោយក៏ព្រះអញ្ញារងលោកហុងកំសាននៅតែព្យាយាមដាក់បន្ទុកបន្ថែមលើយុវជនកាក់សវណ្ណឆៃដដែលតំណាងអាយការរំនេះបានអះអាងចំនួនអ្នកជំនាញវិទ្យាសាស្ត្រថាយុវជនកាក់សវណ្ណឆៃមានសុខភាពល្អហើយមានការរៀនសូត្រខ្ពង់ខ្ពស់ជាដើមបើទោះបីជាណាលោកស្រីព្រំចន្ទាជឿជាក់ថាតុលាការនឹងដោះលែងកូនប្រុសឲ្យមានសេរីភាពឡើងវិញនៅថ្ងៃប្រកាសសាលក្រមថ្ងៃទី13ខែតុលាឆ្នាំនេះថ្ងៃប្រកាសសាលក្រមនឹងថ្ងៃ13ខែ10នឹងខ្ញុំគិតថាគាត់ធួននឹងតម្រឹមឬក៏ដោះលែងកូនខ្ញុំឲ្យមានសេរីភាពឡើងវិញចាដើម្បីឲ្យគាត់មករៀនសូត្រវិញព្រោះឥឡូវសាលាគេចាប់បើកវិញហើយអញ្ចឹងកូនខ្ញុំនៅក្មេងកំពុងតែមានការសិក្សាអញ្ចឹងពេលដែលគាត់ជាប់ខ្ញុំទៅខ្ញុំមានអារម្មណ៍ថាអាការរើសអើងរើសតែមានហើយពេលមករៀនវិញមិនដឹងថាគាត់ប្រឈមមុខនឹងអ្វីខ្លះទេចាខ្ញុំគិតថាទុកឲ្យគាត់ដោះលែងកូនខ្ញុំវិញមកចាក្នុងពេលសវនកម្មនេះមិនមានសកម្មភាពតវ៉ាឬក៏ការពង្រីកកងកម្លាំងសន្តិសុខខណ្ឌ7មករានៅខាងក្រៅសាលាដំបងរាជធានីភ្នំពេញនោះទេចំណែកឆ្មាំពន្ធនាគារបានអនុញ្ញាតឲ្យលោកស្រីព្រំចន្ទាបានជួបគុំប្រុសបន្តិចនៅខាងក្រៅបន្ទប់សវនកម្មតែមិនអនុញ្ញាតឲ្យស្និទ្ធស្នាលជាមួយគ្នាទេនគរបាលរាជធានីភ្នំពេញបានសម្រុកចូលចាប់យុវជនកសវណ្ណឆៃទាំងអត្រៀនកាលពីយប់ថ្ងៃទី25ខែមិថុនាដោយចោទថាយុវជនរំនេះបានញុះញង់បង្កមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនឹងជាប្រមាថថ្នាក់ដឹកនាំរដ្ឋាភិបាលតាមរយៈការជជែកគ្នាក្នុងក្រុមនៃបណ្ដាញសង្គម Telegram លោកស្រីព្រំចន្ទាអះអាងថាដើមហេតុនេះដោយសារមនុស្សមួយក្រុមនៅក្នុងបណ្ដាញសង្គមនេះបានជាប្រមាថលោកស្រីនិងឪពុករបស់កាក់សវណ្ណឆៃឈ្មោះកាក់កំភីថាជាជនក្បត់ជាតិដែលបណ្ដាលឲ្យក្មេងជំទង់រំនេះខឹងហើយជាតបទៅវិញហើយឈានដល់ការជាប្រមាថរដ្ឋាភិបាលជាដើមជុំវិញរឿងនេះមេធាវីការពារក្តីយុវជនកាក់សវណ្ណឆៃលោកសំសុគងបានស្នើសុំចៅក្រមអនុញ្ញាតឲ្យអ្នកជំនាញវិទ្យាសាស្ត្រពិនិត្យមើលបញ្ហាគូក្បាលគុំក្តីតែចៅក្រមបដិសេធបើទោះបីជាណាលោកមេធាវីបញ្ជាក់ថាតាមអាកប្បកិរិយាការឆ្លើយតបក្នុងសវនកម្មអាការៈនៃប្រវត្តិនៃជំងឺឬក៏ស្ថានភាពនៃការរស់នៅជាដើមយុវជនកសវណ្ណឆៃគួរត្រូវទទួលបានការដោះលែងដោយសារមានបញ្ហាគូក្បាលតលាការគាត់តែជាណានអំពីជំងឺរបស់គាត់ហ្នឹងហើយនឹងពេលដែលគាត់ប្រព្រឹត្តបទល្មើសហ្នឹងតើគាត់យល់ដឹងអំពីការប្រព្រឹត្តរបស់គាត់បើតាមមាត្រា31នៃក្រមព្រហ្មទណ្ឌហ្នឹងគឺជានិយាយតទៅនឹងការទូកត្រព្រហ្មទណ្ឌរបស់ចំពោះមនុស្សដែលគាត់មានបញ្ហាវិបលៈស្មារតីឬក៏ជំងឺអូទីសឹមហ្នឹងបើសិនជាគាត់មាននៅពេលដែលគាត់បានប្រព្រឹត្តមកគឺមិនត្រូវទូកត្រព្រហ្មទណ្ឌទេអញ្ចឹងតលាការគួរពិចារណាទាំងអស់ឡើងគាត់មានសេរីភាពហើយនឹងឲ្យគាត់រួចផុតពីចោតយុវជនវ័យ17ឆ្នាំកសវណ្ណឆៃធ្លាប់ត្រូវបាននគរបាលប៉ោះចាក់ងរ៉ៃលើខេមរជ័យចាប់ឃុំខ្លួនក្នុងប៉ោះប៉ូលីស២យប់២ថ្ងៃហើយបានដាក់ខ្នោះដៃហើយបានវាយដំនិងដាល់ចំផ្ទៃមុខជាច្រើនដៃដោយសារការចូលទៅក្នុងទីស្នាក់ការគណៈបក្សសង្គ្រោះជាតិនៅចាក់ងរ៉ៃលើកាលពីថ្ងៃទី4ខែតុលាឆ្នាំ2020ក្រោយមកទៅនគរបាលបង្កប់ឲ្យយុវជនរំនេះធ្វើកិច្ចសន្យាទទួលកំហុសជាថ្នូរទៅនឹងការដោះលែងនៅចុងខែមេសាជុំមិនស្គាល់មក២នាក់បានជិះម៉ូតូមួយគ្រឿងឆ្មក់គប់យុវជនកាក់សវណ្ណឆៃនិងដុំអត់តាន់ត្រូវចំក្បាលខាងឆ្វេងបណ្ដារងរបួសដេកអស់20ថ្ងៃហេតុការណ៍ក្រោយទាំងពីរនេះបណ្ដាលឲ្យជំងឺខ្សោយបញ្ញារបស់យុវជនកាក់សវណ្ណឆៃរើឡើងវិញហើយបានប៉ះពាល់ដល់សតិអារម្មណ៍ធ្ងន់ធ្ងរគួរផ្សំនឹងចិត្តខឹងចំពោះអាញាធរដែលបានចាប់ឃុំខ្លួនឪពុកដាក់ពន្ធនាគារស្រាប់ប្រធានផ្នែកកម្មវិធីស្រាវជ្រាវនិងតស៊ូមតិនៃសមាគមបណ្ដាយុវជនកម្ពុជាលោកហេងកំហុងជំរុញឲ្យតុលាការពិចារណាឡើងវិញហើយធ្វើយ៉ាងណាគួរទៅដោះលែងយុវជនកាក់សវណ្ណឆៃឲ្យមានឱកាសបានទៅព្យាបាលជំងឺរបស់ខ្លួននៅខាងក្រៅពន្ធនាគារខ្ញុំយល់ថាការផ្ដល់សិទ្ធិសេរីភាពផ្នែកបញ្ចេញមតិជាពិសេសទាក់ទងជាមួយនឹងការលើកទឹកចិត្តឲ្យយុវជននឹងគាត់ទទួលបានការមើលថែជាពិសេសនៅពេលដែលនិតិជនដែលជាជនដែលមានបញ្ហាផ្នែកស្មារតីផងនឹងគួរតែធ្វើការឲ្យគាត់ជៀសផុតពីការទទួលបាននៅបាត់ល្មើសណាបាទក្នុងសំណុំរឿងនេះតុលាការបានកាត់ទោសតែយុវជនកាក់សវណ្ណឆៃតែម្នាក់គត់ដែលមិនបានចាប់ខ្លួនឬក៏ក៏ហៅភេកីចំនួននៅក្នុងក្រុម Telegram ហ៊ុនសាក់ស៊ូនោះទេគណៈដែលអ្នកច្បាប់និងសង្គមស៊ីវិលចង់ឲ្យមន្ត្រីតុលាការដោះលែងយុវជនកាក់សវណ្ណឆៃឬត្រូវបញ្ជូនយុវជនរំនេះទៅមណ្ឌលស្ដារនីតិសម្បទាឬត្រូវដាក់ស្ថិតក្រោមការព្យាបាលរបស់ម្ដាយវិញក្នុងលក្ខខណ្ឌមានជំងឺសតិមិនប្រក្រតីខ្ញុំសនចាររថាវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនចាំលោកលានកញ្ញាជាទីមេត្រីក្រៅតពីការតាមដានកម្មវិធីផ្សាយរបស់វិទ្យុអេស៊ីសេរីតាមបណ្ដាញសង្គម FacebookYouTube, Telegram លោកអ្នកក៏អាចតាមដានកម្មវិធីផ្សាយរបស់យើងតាមរយៈបណ្ដាញសង្គម Instagram របស់អាស៊ីស្រីបានតាមរយៈតំណ link www.instagram.com/rfa ខ្មែរចាអាស៊ីស្រីនឹងបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីឲ្យលោកអ្នកនាងងាយស្រួលតាមដានការផ្សាយរបស់អសីស្រីគ្រប់ពេលវេលាហើយគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់លោកអ្នក
ចាសសូមអរគុណជាលោកអ្នកស្ដាប់ប្រទេសមេត្រីតឡាការប្រទេសឥណ្ឌូនេស៊ីនៅមិនទាន់សម្រេចយ៉ាងណានៅឡើយទេជុំវិញប្រេងឆៅជិត300,000ធុងដែលត្រូវបានគេដឹកចេញពីកម្ពុជាជាមន្ត្រីសង្គមស៊ីវិលយល់ឃើញថាករណីនេះនៅតែជារឿងអាស្រូវតោះធំសម្រាប់កម្ពុជាបើសិនជារដ្ឋាភិបាលមិនអាចនាំយកប្រេងឆៅទាំងនោះត្រឡប់មកកម្ពុជាវិញបានចាលោកសិចបណ្ឌិតរីកាពុស្ដាអំពីរឿងនេះដូចតទៅសំណុំរឿងដឹកប្រេងឆៅជិត300,000ធុងពីកម្ពុជាបានវិវត្តមួយជំហានទៀតហើយក៏ប៉ុន្តែនៅមិនទាន់មានដំណោះស្រាយជាក់លាក់សម្រាប់កម្ពុជានៅឡើយទេតុលាការឥណ្ឌូនេស៊ីកាលពីថ្ងៃទី22កញ្ញាបានសម្រេចផ្តន្ទាទោសអ្នកបើកនាវាដឹកប្រេង Strovolos ដែលជាជនជាតិបង់ក្លាដេសឲ្យជាប់ពន្ធនាគារ15ថ្ងៃនិងពិន័យជាប្រាក់ប្រមាណ7,000ដុល្លារពីបទសម្ចតនាវាក្នុងដែនទឹកឥណ្ឌូនេស៊ីដោយគ្មានការអនុញ្ញាតអ្នកគ្រប់គ្រងនាវារូបនោះនឹងត្រូវជាប់ពន្ធនាគារមួយខែបន្ថែមទៀតប្រសិនបើគាត់មិនបង់ប្រាក់ផាកពិន័យសារព័ត៌មានអនឡាញ Bena News របស់វិទ្យុអាស៊ីសេរីរាយការណ៍ថាក្រៅពីការផ្ដន់ទាទោសអ្នកគ្រប់គ្រងនាវានេះហើយអាជ្ញាធរឥណ្ឌូនេស៊ីបានសម្រេចឃុំខ្លួននាវិកចំនួន19នាក់ទៀតដើម្បីសាកសួរតបតាមសំណើរបស់ភាគីកម្ពុជាដែលស្នើសុំឲ្យចាប់នាវា Strovolos និងក្រុមនាវិកបញ្ជូនទៅកម្ពុជាវិញដំណើរការសាកសួរនេះបានចាប់ផ្ដើមតាំងពីថ្ងៃទី25ខែកញ្ញាទោះយ៉ាងណាជំវិញសំណើរបស់ភាគីកម្ពុជាដែលសូមឲ្យបញ្ជូនប្រេងឆៅត្រឡប់មកកម្ពុជាវិញនេះអាជ្ញាធរឥណ្ឌូនេស៊ីមិនទាន់បានសម្រេចយ៉ាងណានៅឡើយទេកងទ័ពជើងទឹកឥណ្ឌូនេស៊ីបញ្ជាក់ថាករណីនេះជាឆន្ទានុសិទ្ធិរបស់ការិយាល័យរដ្ឋអាជ្ញានិងតុលាការឥណ្ឌូនេស៊ីជុំវិញរឿងនេះស្ថាបនិកចលនាមេដាធម្មជាតិនិងជាសកម្មជនបរិស្ថានជនជាតិអេស្ប៉ាញលោកអាឡិចហាន់ដ្រូហ្គាន់សាឡេសដេវីតសុនយល់ថាបើចង់ឲ្យតុលាការឥណ្ឌូនេស៊ីបញ្ជូនប្រេងឆៅទាំងនោះមកកម្ពុជាវិញលុះត្រាតែរបបលោកហ៊ុនសែនបញ្ជូនភស្តុតាងគ្រប់គ្រាន់ឲ្យទៅភាគីឥណ្ឌូនេស៊ីលោកជឿថាករណីនេះអាចនឹងត្រូវប្រើរយៈពេលវែងហើយអាចឈានដល់ការដោះស្រាយតាមប្រព័ន្ធតុលាការអន្តរជាតិថែមទៀតតុលាការនៅឥណ្ឌូនេស៊ីគេអាចនឹងគាត់ថាតុលាការនៅកម្ពុជាថាកប៉ាល់ Strovolos បានរំលោភច្បាប់នៅកម្ពុជាគេអាចនឹងមិនជឿអញ្ចឹងរឿងហ្នឹងគឺចម្រាស់ណាស់ហើយខ្ញុំនៅតែនិយាយដដែលថាมันងាយមានដំណោះស្រាយណាមួយល្អសម្រាប់ប្រទេសកម្ពុជាជាពិសេសប្រេងឆៅដែលបាត់ទៅហើយនោះគឺมันងាយមកវិញទេហើយបើមកវិញគឺយូរឆ្នាំម្យ៉ាងវិញទៀតលោកអាលិចអាងថាការប្រើយន្តការប្រព័ន្ធច្បាប់អន្តរជាតិនេះរដ្ឋាភិបាលអាចនឹងចំណាយពេលវេលាយូរនិងអស់ថវិកាច្រើនជាងតម្លៃប្រេងឆៅដែលបាត់បង់ជិត300,000ធុងមានតម្លៃជាង200,000ដុល្លារនោះទៅទៀតវិទ្យុអាស៊ីសេរីនៅពុំទាន់អាចតាក់ទងអគ្គនាយកដ្ឋានប្រេងកាតនៃក្រសួងរ៉ែនិងធម្មពលលោកជាបសួរដើម្បីសាកសួរអំពីរឿងនេះបានទេនៅថ្ងៃទី29ខែកញ្ញាក៏ប៉ុន្តែក្រសួងរ៉ែនិងធម្មពលធ្លាប់លើកឡើងនៅក្នុងសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃទី3ខែកញ្ញាថាវិវាទថ្លៃឈ្នួលនាវានោះគឺជាវិវាទរវាងម្ចាស់ឬអ្នកគ្រប់គ្រងនាវាជាមួយនឹងអ្នកជួលនាវាមិនពាក់ព័ន្ធនឹងរដ្ឋាភិបាលកម្ពុជាឡើយក្រសួងសង្កត់ធ្ងន់ថានាវា Strovolos បានលួចចេញពីដែនទឹកកម្ពុជាដោយខុសច្បាប់ដូច្នេះបណ្ដឹងមួយចំនួនត្រូវបានធ្វើឡើងប្រឆាំងនឹងម្ចាស់នាវាអ្នកគ្រប់គ្រងនិងក្រុមនាវិកហើយតុលាការកម្ពុជាកំពុងចាត់ការបណ្ដឹងទាំងនោះតាមនីតិវិធីច្បាប់រដ្ឋាភិបាលកម្ពុជាបានស្នើសុំជំនួយពីរដ្ឋាភិបាលឥណ្ឌូនេស៊ីដើម្បីនាំខ្លួនជនល្មើសនិងបាក់ពួកយកមកផ្ដន្ទាទោសនឹងដើម្បីយកប្រេងឆៅកម្ពុជាមកវិញស្របទៅតាមច្បាប់ជាតិរបស់ប្រទេសទាំងពីរទោះជាយ៉ាងណាក្រុមហ៊ុន World Tanker ដែលជាម្ចាស់នាវា Strovolos បានអំពាវនាវដល់អាជ្ញាធរឥណ្ឌូនេស៊ីឲ្យបដិសេធសំណើបែបនេះរបស់ភាគីកម្ពុជាក្រុមហ៊ុនដែលមានមូលដ្ឋាននៅប្រទេសសិង្ហបុរីមួយនេះបានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី27ខែកញ្ញាថាការអះអាងរបស់ភាគីកម្ពុជាដែលថាប្រេងឆៅដែលផ្ទុកក្នុងនាវាត្រូវបានដឹកចេញដោយខុសច្បាប់នោះធ្វើឡើងដោយគ្មានមូលដ្ឋានផ្លូវច្បាប់និងមិនសមរម្យក្រុមហ៊ុនដដាលសង្កត់ធ្ងន់ថារដ្ឋាភិបាលកម្ពុជាមិនបានបង្ហាញភស្តុតាងទៅកាន់ម្ចាស់នាវាដើម្បីគាំទ្រអំណះអំណាងថាខ្លួនពិតជាម្ចាស់ប្រេងឆៅនៅលើនាវានោះឡើយនាយកប្រតិបត្តិអង្គការតម្លាភាពកម្ពុជាលោកប៉ិចពិសីយល់ថាការលើកឡើងរបស់ភាគីក្រុមហ៊ុនជារឿងមិនសមហេតុសមផលឡើយ
ពីព្រោះមុននឹងដឹកព្រៀងឆៅចេញពីកម្ពុជាក្រុមហ៊ុនត្រូវតែដោះស្រាយឬបំពេញតាមនីតិវិធីច្បាប់ជាមុនសិនលោកថាទង្វើរបស់ភាគីនាវាស្ត្រូវ៉ូឡូប្រៀបបាននឹងការចាប់ចម្រិតព្រៀងដែលជាទ្រព្យសម្បត្តិរបស់ប្រទេសកម្ពុជាយ៉ាងដូច្នោះដែរមន្ត្រីសង្គមស៊ីវិលរូបនេះនៅតែស្នើយ៉ាងទទូចដល់រដ្ឋាភិបាលកម្ពុជាឲ្យប្រឹងប្រែងធ្វើយ៉ាងណាដើម្បីបានព្រៀងឆៅរបស់ជាតិនោះត្រឡប់មកប្រទេសវិញតឡាការបស់ឥណ្ឌូនេស៊ីពួកគាត់គិតគូរតែរឿងការប្រព្រឹត្តបទល្មើសរបស់នាវិកហ្នឹងទេហើយនឹងកាប់តែនណាគាត់មិនមាននីតិវិធីនៅក្នុងការជំរុញការយកប្រេងមកវិញឯងចឹងតើតែពីគីកម្ពុជាយើងដែលជាម្ចាស់ផលប្រយោជន៍នៃប្រេងឆៅហ្នឹងគឺយើងត្រូវធ្វើការសហការជាមួយខាងអាជ្ញាធរឥណ្ឌូនេស៊ីដើម្បីធ្វើម៉េចឲ្យយើងយកប្រេងមកវិញដោយស្របច្បាប់ជាមួយគ្នានេះលោកពេជ្រពិសីក៏អំពាវនាវដល់រដ្ឋាភិបាលកម្ពុជាឲ្យរៀបចំសន្និសីទកាសែតឬសេចក្តីប្រកាសព័ត៌មានជាទៀងទាត់ដើម្បីឲ្យប្រជាពលរដ្ឋខ្មែរទូទៅបានដឹងឮអំពីការវិវត្តនៃករណីនេះព្រោះប្រជាពលរដ្ឋក៏ជាម្ចាស់ធនធានប្រេងទាំងនោះដែរប្រេងឆៅជិត300,000ធុងដែលនាវាស្ត្រូវ៉ូឡូដឹកចេញពីកម្ពុជាកាលពីខែមិថុនានោះមានតម្លៃជាទឹកប្រាក់ជាង $20,000,000ក៏ប៉ុន្តែតាមការវិវត្តតម្លៃរបស់អ្នកជំនាញតម្លៃរបស់វាអាចកើនលើសជាង$20,000,000នាពេលបច្ចុប្បន្នដោយសារតែតម្លៃប្រេងឆៅពិភពលោកចាប់ផ្ដើមហក់ឡើងថ្លៃវិញខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាលោកនាយកជាទីមេត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសောខេងនិងរដ្ឋមន្ត្រីក្រសួងសន្តិសុខនៃប្រទេសចិនកោតសរសើរថាកងកម្លាំងអនុវត្តច្បាប់នៃភាគីទាំងពីរបានថែរក្សារងមាំនៅសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងសុវត្ថិភាពសង្គមទោះបីស្ថិតនៅក្នុងស្ថានភាពប្រឈមនៃវិបត្តិជំងឺ COVID-19 ក៏ដោយចាលោកសោះខេងបានបង្ហោះនៅលើ Facebook របស់លោកកាលពីថ្ងៃទី29ខែកញ្ញាថាលោកបានចុះហត្ថលេខាលើផែនការការងារស្ដីពីការបន្តអនុវត្តនៃកិច្ចសហប្រតិបត្តិការអនុវត្តច្បាប់ជាមួយសមាជិកក្រុមប្រឹក្សារដ្ឋនិងជារដ្ឋមន្ត្រីក្រសួងសន្តិសុខសាធារណៈចិនលោកចៅខឺជីដែលបានធ្វើឡើងកាលពីល្ងាចថ្ងៃទី28ខែកញ្ញាតាមប្រព័ន្ធវីដេអូជាភាគីទាំងពីរបានឯកភាពគ្នាបន្តផ្តោតការយកចិត្តទុកដាក់លើការងារមួយចំនួនដូចជាបន្តពង្រឹងកិច្ចសហប្រតិបត្តិការទប់ស្កាត់បទល្មើសឆ្លងដែនគ្រប់ប្រភេទជាពិសេសគឺអក្រកម្មមានអង្គការចាត់តាំងល្បែងស៊ីសងអនឡាញខុសច្បាប់អំពើឆបោកការជួញដូរគ្រឿងញៀនខុសច្បាប់ជាដើមបន្ថែមពីនេះគឺបន្តកិច្ចសហការគ្នាទៅវិញទៅមកដើម្បីបម្រើឲ្យការប្រារព្ធនៅព្រឹត្តិការណ៍ជាតិនិងអន្តរជាតិធំៗឲ្យប្រព្រឹត្តទៅដោយជោគជ័យតាមការគ្រោងទុកចាក្នុងនោះរួមមានការទទួលតួនាទីជាប្រធានអាស៊ានឆ្នាំ2022ការប្រកួតកីឡារដូវរងាទីក្រុងប៉េកាំងឆ្នាំ2022និងការរៀបចំព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32នៅឆ្នាំ2023ព្រមទាំងព្រឹត្តិការណ៍ជាតិសំខាន់សំខាន់ដទៃទៀតដែលប្រព្រឹត្តធ្វើនៅប្រទេសកម្ពុជានិងប្រទេសចិនចាក់ក្រោយពីចំនួននេះក្រសួងមហាផ្ទៃបានចេញសេចក្តីប្រកាសព័ត៌មានបានបង្ហាញលទ្ធផលរយៈពេលជាង2ឆ្នាំកន្លងមកបន្ទាប់ពីការចាប់ផ្ដើមដំណើរការអនុវត្តឆ្នាំនៃកិច្ចសហប្រតិបត្តិការអនុវត្តច្បាប់រវាងក្រសួងទាំងពីរកាលពីខែមេសាឆ្នាំ2019ភាគីទាំងពីរបានចែករំលែកនិងផ្លាស់ប្ដូរគ្នាទៅវិញទៅមកលើសភាពការសន្តិសុខទូទៅព្រមទាំងបានកត់សម្គាល់នូវវឌ្ឍនភាពនៃកិច្ចសហប្រតិបត្តិការប្រកបដោយផ្លែផ្កាការជួយគាំទ្រគ្នាទៅវិញទៅមកក្នុងការប្រយុទ្ធប្រឆាំងការរាតត្បាតនៃជំងឺ COVID-19 ការជួយឧបត្ថម្ភគាំទ្រផ្នែកសុខាបច្ចេកទេសការងារកសាងសមត្ថភាពកងកម្លាំងការផ្លាស់ប្តូរទស្សនកិច្ចប្រតិភូជំនាញជាពិសេសគឺកិច្ចសហការទប់ស្កាត់និងបង្ក្រាបបទល្មើសឆ្លងដែនគ្រប់ប្រភេទជាលោកអ្នកស្ដាប់ជាទីមេត្រីពាក់ព័ន្ធនឹងជំងឺ COVID-19 វិញចំនួនអ្នកស្លាប់ដោយសារជំងឺនេះបានកើនឡើងដល់ជាង 2,300 អ្នកបន្ទាប់ពីមានអ្នកជំងឺ15អ្នកទៀតបានស្លាប់កាលពីថ្ងៃទី29ខែកញ្ញាចាស់គិតត្រឹមថ្ងៃទី29ខែកញ្ញានេះកម្ពុជាមានអ្នកកើតជំងឺ COVID-19 សរុបជាង 110,000 អ្នកក្នុងនោះអ្នកជាសះស្បើយមានជាង 100,000 អ្នកច
ាចំពោះការចាក់បាក់សាំងបង្ការជំងឺ Covid-19 វិញក្រសួងសុខាភិបាលក៏បានប្រកាសថាគិតត្រឹមថ្ងៃទី28ខែកញ្ញារដ្ឋាភិបាលបានចាក់ជូនប្រជាពលរដ្ឋបានជិតសម្រេចផែនការ 100% ហើយក្នុងចំណោមអ្នកដែលត្រូវចាក់សរុប10លានអ្នកចាក់ចំណែកកុមារនិងយុវជនដែលមានអាយុពី6ឆ្នាំដល់17ឆ្នាំវិញក្រសួងក៏បានប្រកាសថារដ្ឋាភិបាលបានចាក់បានជិត3លាន4សែននាក់ក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងសរុបជិត4លានអ្នកចាលោកអ្នកស្ដាប់ជាទីមេត្រីនៅខេត្តស្ទឹងត្រែងនៅវិញប្រជាប្រដ្ឋជាង100គ្រួសាររីគុណអាញាធមូលដ្ឋាននៅខេត្តនេះថាបានដកហូតបានក្រីក្ររបស់ពួកគាត់ដែលបង្កឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចធ្ងន់ធ្ងរក្នុងពេលដែលអ្នកភូមិកំពុងជួបបញ្ហាលំបាកក្នុងជីវភាពរស់នៅប៉ុន្តែអាជ្ញាធរឆ្លើយតបថាបានបញ្ជូនមន្ត្រីជំនាញចុះពិនិត្យនិងកំពុងដោះស្រាយបញ្ហានេះហើយប្រជាពលរដ្ឋជាង100គ្រួសាររស់នៅក្នុងភូមិចំនួន5ក្នុងឃុំលងភេស្រុកថាឡាបរិវត្តបន្តទាមទារអាជ្ញាធរខេត្តស្ទឹងត្រែងផ្តល់បានក្រីក្រជូនពួកគាត់វិញដើម្បីសម្រាលទុក្ខវេទនារបស់អ្នកភូមិដែលកំពុងប្រឈមជីវភាពទីទាល់ខ្លាំងនិងគ្មានប្រាក់ទិញស្បៀងអាហារចិញ្ចឹមជីវិតក្នុងពេលកំពុងរាលដាលនៃជំងឺ Covid-19ចាប់បរិវត្តរស់នៅក្នុងភូមិលងភេឃុំលងភេលោកស្រីអ៊ុនផាលីឲ្យដឹងនៅថ្ងៃទី29ខែកញ្ញាថាអាជ្ញាធរមូលដ្ឋានបានដកហូតបានក្រីក្ររបស់លោកស្រីតាំងពីខែមករាឆ្នាំ2021ហើយមកដល់ពេលនេះនៅមិនទាន់ប្រកាសជូនលោកស្រីវិញឡើយលោកស្រីបន្តថាមុនពេលដែលអាជ្ញាធរមិនទាន់ដកហូតបានក្រីក្រគ្រួសាររបស់លោកស្រីបានទទួលប្រាក់ជំនួយពីរដ្ឋាភិបាលជិត20,000រៀលក្នុងមួយខែអស់រយៈពេល4ខែហើយប្រាក់ទាំងនេះជួយសម្រាលជីវភាពបានខ្លះក្នុងគ្រាអាសន្ននេះក៏ប៉ុន្តែនៅរយៈពេល9ខែចុងក្រោយនេះគ្រួសាររបស់លោកស្រីមិនបានទទួលជំនួយពីរដ្ឋាភិបាលនោះទេដោយសារតែគ្មានបានក្រីក្រហើយខ្ញុំទៅបើកលុះខ្ញុំបើកបាន4ខែលេងទីដកបានក្រោយខ្ញុំសួរមីភូមិខ្ញុំថាអ៊ំគេដកទៅធ្វើអីបាននោះដល់ពេលគេថាអត់អីទេខ្មួយគេដកទៅផលិតមួយសិនទេហើយស្អែកខ្លួនឯងអាចទៅសុំគេវិញបានក៏និយាយចេះឥឡូវអត់ទាន់ឲ្យទៀតហើយចាគ្រួសារខ្ញុំហើយដូចថាស្អីប្តីខ្ញុំឈឺណាមួយក៏អត់ចេះរស់អីហើយរស់តែខ្ញុំក៏អត់ហូបនិយាយទៅតាំងពីប្តីខ្ញុំឈឺខ្ញុំមានបានដាំសោដាំអីណា3ឆ្នាំឆ្នាំនេះឯណាកាលពីថ្ងៃទី27ខែកញ្ញាប្រជាពលរដ្ឋប្រមាណជា50នាក់បានលើកគ្នាតវ៉ានៅសាលាខេត្តស្ទឹងត្រែងដើម្បីស្នើសុំបានក្រីក្រមកវិញក៏ប៉ុន្តែមន្ត្រីសាលាខេត្តបានប្រាប់ពួកគាត់ឲ្យទៅសុំកិច្ចអន្តរាគមន៍ពីអាជ្ញាធរស្រុកថាឡាបរិវត្តវិញក៏ប៉ុន្តែនៅគ្រាដែលពួកគាត់ទៅសុំកិច្ចអន្តរាគមន៍នៅអាជ្ញាធរស្រុកអាជ្ញាធរបានប្រាប់អ្នកភូមិថាឲ្យត្រឡប់មកផ្ទះវិញសិនហើយមន្ត្រីជំនាញនឹងចុះទៅសម្ភាសន៍បរិវត្តម្ដងទៀតដើម្បីដោះស្រាយបញ្ហានេះចាឆ្លើយតបរឿងនេះអ្នកនាំពាក្យសាលាខេត្តស្ទឹងត្រែងលោកម៉ែនគង់ប្រាប់វិទ្យុអសិសរ័យថារដ្ឋបាលខេត្តបានបញ្ជូនមន្ត្រីជំនាញចុះជួបប្រជាពលរដ្ឋដល់មូលដ្ឋានរួចហើយដើម្បីធ្វើការវិតម្លៃឲ្យនឹងដោះស្រាយចាលោកបញ្ជាក់ថាកន្លងទៅមានប្រជាពលរដ្ឋមួយចំនួនបានឯកភាពគ្នាផ្តិតមេដៃដកហូតបានក្រីក្រជាមួយនឹងអាជ្ញាធរមូលដ្ឋានក៏ប៉ុន្តែយ៉ាងណាអភិបាលខេត្តបានបញ្ជាឲ្យក្រុមការងារចុះវិតម្លៃនិងសិក្សាតាមខ្នងផ្ទះនីមួយៗដែលប្រតិទិនទាហើយបើសិនរកឃើញថាបរិវត្តពិតជាខ្វះខាតជាក់ស្ដែងមែនអាជ្ញាធរនឹងអនុវត្តតាមនីតិវិធីក្រុមការងារជុកទៅជួបជាមួយនឹងឃុំហើយទៅជួបពួកគាត់តាមគ្រួសារនៅតាមខ្នងផ្ទះហ្នឹងដើម្បីធ្វើការវិតម្លៃនឹងសំស្របទៅតាមអ្វីដែលគាត់បានឯកភាពគ្នាជាមួយឃុំការដកអង្គតៃពួកខ្ញុំបានឃើញគាត់ប្រឌិតឯកដៃក៏លើកមួយដល់ឯកភាពក្នុងការដកហូតយកបានគ្រប់ត្រង់ជាជំវិញរឿងនេះមន្ត្រីសម្របសម្រួលសមាគមអាត់ហុកខេត្តតឹងត្រែងលោកប៊ីវ៉ានីយល់ថាប៉ះសិនបកាដកហូតបានក្រីក្ររបស់អាជ្ញាធរធ្វើឡើងមិនត្រឹមត្រូវគឺនឹងប៉ះពាល់ដល់គោលនយោបាយរបស់រដ្ឋាភិបាលដែលកំពុងផ្តល់ថវិកាជាតិជួយបរិវត្តក្រីក្រងាយរងគ្រោះជាក់ស្ដែងបន្ទាប់ពីការរីករាលដាលនៃជំងឺ COVID-19 ចាលោកថាអាជ្ញាធរខេត្តតឹងត្រែងគួរតែស្រាវជ្រាវឲ្យបានច្បាស់លាស់និងដោះស្រាយឲ្យបានត្រឹមត្រូវធ្វើយ៉ាងណាឲ្យបរិវត្តក្រីក្រពិតប្រាកដបានទទួលជំនួយមនុស្សធម៌ពីរដ្ឋាភិបាលតាមរយៈបានក្រីក្រនេះយើងត្រូវធ្វើការស៊ើបអង្កេតហើយរកដំណោះស្រាយណាមួយឲ្យពិតប្រាកដជាក់លាក់ចំពោះប្រជាពលរដ្ឋខ្ញុំបើសិនជាប្រជាពលរដ្ឋគាត់ក្រីក្រពិតប្រាកដមែនគួរតែផ្ដល់បានក្រីក្រឬក៏ជំនួយឧបត្ថម្ភ COVID នឹងដល់ប្រជាពលរដ្ឋនឹងឡើងវិញដើម្បីបង្កើនទំនុកចិត្តដល់ប្រជាពលរដ្ឋហើយក៏ធ្វើឲ្យស្របនឹងគោលនយោបាយរបស់រដ្ឋាភិបាលដែរហើយធ្វើឲ្យប្រជាពលរដ្ឋមានទំនុកចិត្តនឹងការដោះស្រាយរបស់អាជ្ញាធរ
ចាកការពីដើមឆ្នាំ2020លោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់អះអាងថារដ្ឋាភិបាលបានត្រៀមប្រាក់រហូតដល់ទៅ2000លានដុល្លារអាមេរិកដើម្បីដោះស្រាយបញ្ហាប្រជាពលរដ្ឋដែលជួបការលំបាកដោយសារតែវិបត្តិជំងឺ COVID-19 ចាកក្រសួងផែនការអះអាងថាមានបរិបទក្រីក្រនិងមានបានក្រីក្រតែជាង1លាននាក់ឬស្មើជាង 560,000 គ្រួសារប៉ុណ្ណោះនៅទូទាំងប្រទេសការចាយបានក្រីក្រនេះរងការរិះគន់ពីប្រជាពលរដ្ឋថាធ្វើឡើងមិនស្មើភាពនិងប្រកាន់បពួកខ្សែស្រឡាយអាណាធិបតេយ្យភូមិឃុំហើយនឹងរើសអើងនយោបាយផងដែរចាលោកនាងជាទីមេត្រីវិទ្យុអសីស្រីផ្សាយតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅចាប់ពេលព្រឹកគឺចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9940 kHz ស្មើនឹងកម្ពស់30ម៉ែត្រចាសម្រាប់ពេលយប់វិញចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រហើយនឹង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសសូមអរគុណជាលោកអ្នកស្ដាប់យុតិមេត្រីពាក់ព័ន្ធនឹងពលករខ្មែរនៅឯប្រទេសថៃនៅវិញមន្ត្រីសង្គមស៊ីវិលស្នើឲ្យរដ្ឋាភិបាលថៃបន្ថយការអនុវត្តច្បាប់ទៅលើពលករខ្មែរដែលកំពុងធ្វើការខុសច្បាប់ក្នុងពេលដែលមានវិបត្តិជំងឺ COVID-19 នេះចាសសំណើនេះក្រោយពីរដ្ឋាភិបាលថៃសម្រេចអនុញ្ញាតឲ្យពលករខ្មែរដែលកំពុងរស់នៅខុសច្បាប់ក្នុងប្រទេសថៃអាចដាក់ពាក្យស្នើសុំតាមប្រព័ន្ធអនឡាញដើម្បីធ្វើជាពលករស្របច្បាប់ជាបន្តទៀតជាសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកជាតិចំណានជុំវិញបញ្ហានេះមន្ត្រីសង្គមស៊ីវិលធ្វើការពាក់ព័ន្ធគាំពារសិទ្ធិពលករខ្មែរនៅប្រទេសថៃអំពាវនាវឲ្យពលករខ្មែរដែលកំពុងរស់នៅខុសច្បាប់ក្នុងប្រទេសថៃត្រូវប្រញាប់បំពេញបែបបទចុះឈ្មោះតាមប្រព័ន្ធអនឡាញដើម្បីស្នើសុំធ្វើជាពលករស្របច្បាប់ពីអាជ្ញាធរថៃឲ្យបានទាន់ពេលមន្ត្រីផ្នែកអន្តោប្រវេសន៍ប្រចាំប្រទេសថៃនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សដែលហៅកាត់ថាសង់ត្រាល់លោកលឹងសុផុនប្រាប់វិសុអាស៊ីសេរីនៅថ្ងៃទី29ខែកញ្ញាថារដ្ឋាភិបាលថៃសង្កេតឃើញថាបច្ចុប្បន្នមានពលករខ្មែរជាច្រើនអ្នកកំពុងធ្វើការខុសច្បាប់ក្នុងប្រទេសថៃក្នុងពេលមានវិបត្តិជំងឺ COVID-19 ហេតុនេះអាជ្ញាធរថៃប្រកាសឲ្យពលករខ្មែរគួរបំពេញបែបបទស្នើសិទ្ធិសុំធ្វើការស្របច្បាប់ជាថ្មីទៀតលោកបញ្ជាក់ថាសេចក្តីប្រកាសនេះមានសុពលភាពរយៈពេល1ខែប៉ុណ្ណោះទន្ទឹមនឹងនេះលោកថាឧបសគ្គច្រើនតែពលករខ្មែរមួយចំនួនមិនអាចបំពេញបែបបទបានដោយសារតែខ្វះខាតថវិកានឹងប្រឈមបញ្ហាផ្សេងផ្សេងជាមួយនឹងថការជំនឿចិត្តថៃជាដើមលោកបញ្ជាក់ថាពលករខ្មែរដែលចុះឈ្មោះតាមប្រព័ន្ធអនឡាញត្រូវចំណាយប្រាក់ចន្លោះពី400ទៅ500ដុល្លារសម្រាប់ពលករម្នាក់ៗដើម្បីទទួលបានប័ណ្ណការងារធ្វើការស្របច្បាប់រយៈពេល2ឆ្នាំខ្ញុំគិតថាវាផលប្រយោជន៍ល្អសម្រាប់បងប្អូនដែលមិនទាន់បានសិទ្ធិពេញលេញកន្លងមកបងតែទុយទៅវិញកាលណាតារដ្ឋាភិបាលថៃគាត់ធ្វើការបើកឲ្យគាត់ចុះតាមប្រព័ន្ធអនឡាញអីចឹងហាក់បីដូចជាបង្ហាញនៅដំណឹងដល់បងប្អូនពលករនៅស្រុកខ្មែរខ្លះឮថាខាងថៃហ្នឹងគាត់បើកអញ្ចឹងមានន័យថាគាត់ចង់មករកការងារធ្វើចង់មករកអីហ្នឹងក៏ជាបញ្ហាប្រឈមមួយដែរកាលពីថ្ងៃទី28ខែកញ្ញាគណៈរដ្ឋមន្ត្រីថៃបានសម្រេចឲ្យពលករខ្មែរដែលកំពុងធ្វើការខុសច្បាប់អាចបន្តដាក់ពាក្យស្នើសុំតាមប្រព័ន្ធអនឡាញដើម្បីធ្វើការងារជាពលករស្របច្បាប់រយៈពេល2ឆ្នាំគិតចាប់ពីថ្ងៃទី28ខែកញ្ញាដល់ថ្ងៃទី28ខែតុលាឆ្នាំ2021ការសម្រេចនេះដោយសារតែរដ្ឋាភិបាលថៃមើលឃើញថាក្នុងរយៈពេលមានវិបត្តិជំងឺ COVID-19 មានពលករខ្មែរជាច្រើនអ្នកបានជាប់គាំងក្នុងប្រទេសថៃកំពុងធ្វើការងារខុសច្បាប់ជុំវិញរឿងនេះវិទ្យុអេស៊ីសរ៉ៃមិនអាចសុំការបញ្ជាក់ពីមន្ត្រីទូតខ្មែរប្រចាំប្រទេសថៃនិងអ្នកនាំពាក្យក្រសួងការងារលោកហេងសួរដើម្បីសុំការអធិប្បាយបញ្ហានេះបានទេនៅថ្ងៃទី29ខែកញ្ញាពលករម្នាក់កំពុងធ្វើការក្នុងក្រុងវ៉ាងកកលោកស្រីមេថានីសាទរចំពោះដំណឹងនេះប៉ុន្តែលោកស្រីបារម្ភថាពលករខ្មែរភាគច្រើនខ្វះខាតថវិកាដើម្បីធ្វើបានការងារស្របច្បាប់រយៈពេល2ឆ្នាំនេះប្រការនេះលោកស្រីអំពាវនាវឲ្យរដ្ឋាភិបាលថៃមេត្តាបន្ធូរបន្ថយប្រាក់ធ្វើបានការងារព្រោះអំឡុងពេលនេះពួកគាត់ពុំសូវមានការងារធ្វើទៀងទាត់នោះទេលើពីនេះទៀតបច្ចុប្បន្នមានពលករខ្មែរច្រើនកំពុងធ្វើការខុសច្បាប់និងភ័យខ្លាចប៉ូលីសថៃចាប់ខ្លួនបញ្ជូនទៅខ្មែរវិញក្នុងគ្រាអាសន្ននេះរដ្ឋាភិបាលថៃវិញចូលគាត់ធ្វើថយខាងផ្នែកខាងនោះដែរពលករធ្វើការទៅបានប្រាក់
អីប្រហែលទេសម្រាប់យកថ្លៃទៅក៏អាចមានសមត្ថភាពធ្វើសម្រាប់អ្នកខ្លាចគាត់អត់មានឯកសារគ្រប់គ្រាន់គាត់ខ្លាចពិបាកវិធានាមែនទែនយើងចាំពិបាកខ្លាំងសេចក្តីជូនដំណឹងរបស់គណៈរដ្ឋមន្ត្រីថៃឲ្យដឹងថាអាជ្ញាធរថៃនឹងចុះត្រួតពិនិត្យការដ្ឋានសាងសង់រោងចក្រសហគ្រាសនិងកន្លែងធ្វើការដើម្បីផ្ដល់ដំបូន្មានពីសុខភាពសាធារណៈដល់ថៅកែនិងពលករចំណាក់ស្រុករយៈពេល30ថ្ងៃប្រសិនបើរកឃើញថាមានពលករធ្វើការខុសច្បាប់អាជ្ញាធរថៃនឹងជំរុញឲ្យថៅកែនិងពលករត្រូវរុះរានបំពេញទម្រង់បែបបទដាក់ពាក្យស្នើសុំធ្វើការស្របច្បាប់របាយការណ៍អង្គការសង្ត្រាល់ឲ្យដឹងថាបច្ចុប្បន្នមានពលករខ្មែរធ្វើការស្របច្បាប់និងមិនស្របច្បាប់មានចិត្ត2លាននាក់ធ្វើការនៅប្រទេសថៃក្នុងចំណោមនោះគិតត្រឹមថ្ងៃទី6ខែកញ្ញាក្រសួងសុខាភិបាលថៃបានរកឃើញពលករខ្មែរជាង 23,000 នាក់ឆ្លងជំងឺ COVID-19 ខ្ញុំបានជាចំណាន Visu Asisrey ពីរដ្ឋធានី Washington ចารย์លោកនាងជាទីមេត្រីក្នុងឱកាសនេះដែរនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអសីស្រីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកចាការគ្រប់គ្រងរបស់លោកនាងនេះហើយដែលធ្វើយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងបន្ថែមទៀតក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានសម្រាប់ជូនលោកនាងចាំមានអ្នកស្ដាប់និងអ្នកទេសនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៀតចាយើងខ្ញុំសូមអរគុណទុកជាមុនហើយក៏សូមអញ្ជើញលោកដានាងកញ្ញាចូលរួមជំរុញសកម្មភាពផ្ដល់ព័ត៌មានរបស់យើងនេះឲ្យកាន់តែបានជោគជ័យបន្ថែមទៀតចាលោកដានាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ Share ការផ្សាយរបស់យើងខ្ញុំនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្ដិរបស់លោកនាងដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចាសសូមអរគុណចាលោកនាងកញ្ញាជាទីមេត្រីមន្ត្រីសង្គមស៊ីវិលនិងជនជាតិដើមភាគតិចភ្នំខេត្តមណ្ឌលគិរីអំពាវនាវឲ្យរដ្ឋាភិបាលគ្រប់គ្រងចំណូលពីរ៉ែមាសឲ្យមានតម្លាភាពនិងមានប្រសិទ្ធភាពខ្ពស់ជាជាវៀងអំពើពុករលួយនិងបញ្ជាផលប៉ះពាល់ដល់បរិស្ថាននិងសង្គមការលើកឡើងទាំងនេះបន្ទាប់ពីក្រុមហ៊ុនអូសាលីឈ្មោះ Renaissance Mineral ដែលបានទទួលសិទ្ធិវិនិយោគពីរដ្ឋាភិបាលកម្ពុជានៅតំបន់អូខ្វាយខេត្តមណ្ឌលគិរីបានចម្រាញ់រ៉ែមាសជាង500គីឡូក្រាមគិតត្រឹមតែរយៈពេល3ខែចុងក្រោយនេះចាប់តាំងពីចុងខែមិថុនារហូតដល់ពាក់កណ្ដាលខែកញ្ញាជាប្រធានទីក្រុង Washington លោកមានរិទ្ធមានសេចក្តីរាយការណ៍ពីស្ដារជំនាញព័ត៌មាននេះជួនជាដើមភៀតតិចភ្នងនៅមន្ត្រីសង្គមស៊ីវិលសាទរលទ្ធផលចម្រាញ់រ៉ែមាសរបស់ក្រុមហ៊ុនអូសូលីនេះក៏ប៉ុន្តែពួកគេស្នើឲ្យរដ្ឋាភិបាលយកចិត្តទុកដាក់ខ្ពស់គ្រប់គ្រងចំណូលពន្ធប្រកបដោយតម្លាភាពសុចរិតភាពនិងគណនេយ្យភាពនាយកប្រតិបត្តិអង្គការតម្លាភាពកម្ពុជាលោកពេជ្រពិសីយល់ថារដ្ឋាភិបាលត្រូវធានាពីតម្លាភាពនិងសុចរិតភាពនៃការប្រមូលពន្ធរ៉ែមាសទាំងនេះធ្វើយ៉ាងណាប្រុងប្រយ័ត្នឲ្យបានខ្ពស់ទប់ស្កាត់មិនឲ្យមានអំពើពុករលួយនិងភាពមិនប្រក្រតីនានាទាក់ទងទៅនឹងការគ្រប់គ្រងចំណូលពន្ធជាតិលោកបញ្យល់ថាប្រាក់ចំណូលពន្ធពីរ៉ែមាសគឺជាចំណូលពន្ធជាតិបន្ថែមថ្មីមួយទៀតដែលជារបស់ពលរដ្ឋទាំងអស់គ្នាដែលបានមកពីធនធានធម្មជាតិហើយថាបើសិនបើគ្រប់គ្រងដោយគ្មានតម្លាភាពនោះទេនោះកម្ពុជានឹងបាត់បង់រ៉ែមាសដ៏មានតម្លៃមហាសាលលោកបញ្យល់ថាបើសិនបើការទាញយករ៉ែមាសធ្វើឡើងដោយគ្មានការប្រុងប្រយ័ត្ននិងខ្វះតម្លាភាពនោះនឹងអាចធ្វើឲ្យចំណូលជាតិបាត់បង់និងបង្កឲ្យកម្ពុជាគ្មានឯករាជ្យហិរញ្ញវត្ថុជាដើមថវិកាដែលចេញពីរ៉ែជាថវិការបស់ពលរដ្ឋជាថវិកាដែលសល់ទុកមករាប់ពាន់រាប់លានឆ្នាំពីធម្មជាតិហ្នឹងអញ្ចឹងបើសិនជាយើងគ្រប់គ្រងវាអត់មានប្រសិទ្ធភាពទេហើយមានការបាត់បង់ប្រាក់ត្រឡប់មកវិញព្រោះយើងដឹងហើយកម្រិតនៃមាសមានកំណត់ខ្ញុំគិតថាអនុសាសន៍សំខាន់មួយគឺយើងប្រមូលគ្រប់នៅចំណូលចេញពីមាសហ្នឹងបាទកុំឲ្យមានការបាត់បង់មន្ត្រីសង្គមសិវរុគនេះបន្ថែមថារដ្ឋាភិបាលត្រូវបង្ហាញភាពច្បាស់លាស់ប្រើប្រាស់ប្រាក់ចំណូលពន្ធរ៉ែមាសដោយឆ្លាតវៃបំផុតនិងជំរុញឲ្យមានការវិនិយោគសាធារណៈដូចជាទឹកចរន្តអគ្គិសនីនិងការតភ្ជាប់ផ្លូវថ្នល់សេដ្ឋកិច្ចជាដើមលោកបន្ថែមថារដ្ឋាភិបាលគួរតែប្រើប្រាស់កញ្ចប់ថវិកាជាតិមួយផ្នែកដែលបានមកពីចំណូលរ៉ែមាសយកទៅអភិវឌ្ឍសហគមន៍នៅមូលដ្ឋានធ្វើយ៉ាងណាឲ្យជនជាតិដើមភាគតិចភ្នងរស់នៅតំបន់នោះទទួលបានផលប្រយោជន៍ពេញលេញដូចជាតាមរយៈការកសាងផ្លូវសាលារៀនមន្ទីរពេទ្យបណ្ដាញអគ្គិសនីនិងអណ្ដូងទឹកជាដើមលោកបញ្ជាក់ថាបញ្ហាទាំងនេះនឹងអាចអនុវត្តបានដោយជោគជ័យបើរដ្ឋាភិបាលបានព្រមព្រៀងគ្នាជាមួយក្រុមហ៊ុននិងភាគីពាក់ព័ន្ធជាការអនុវត្តដែលល្អគឺធម្មតាកាលណារ៉ែហ្នឹងស្ថិតនៅក្នុងតំបន់ណាមួយ
ហើយមានបរិបទនៅតំបន់ហ្នឹងភាគលៀបមួយចំនួនហ្នឹងគេត្រូវចាប់សម្រាប់ការអភិវឌ្ឍតំបន់ហ្នឹងទី1ទី2គឺសម្រាប់បរិបទតំបន់ហ្នឹងដែរដើម្បីធានាថាពួកគាត់ប្រជាជនជាតិដើមភាគតិចក្តីជាបរិបទខ្មែរក្តីដែលនៅតំបន់ហ្នឹងគឺអាចទទួលផលចេញពីរ៉ែដែលគាត់បានរស់នៅជាមួយយូរហើយហ្នឹងបាទវិសុវស៊ីស្រីមិនអាចតាក់ទងសុំការបំភ្លឺរឿងនេះពីអ្នកនាំពាក្យក្រសួងរ៉ែនិងធម្មពលលោកយុសមនីរតបាននៅឡើយទេនៅថ្ងៃទី27ខែកញ្ញាព្រោះទូរស័ព្ទហៅចូលច្រើនដងតែគ្មានអ្នកលើកចំណែកឯអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផានក៏មិនអាចតាក់ទងបានដែរនៅថ្ងៃដដែលនេះក៏ប៉ុន្តែអគ្គនាយកនៃអគ្គនាយកដ្ឋានធនធានរ៉ែនៃក្រសួងរ៉ែនិងធម្មពលលោកអឹងឌីបូឡាបានប្រាប់កាសែតក្នុងស្រុកកាពីពេលថ្មីៗនេះថាក្រុមហ៊ុននេះបានបំពេញបែបបទតាមនីតិវិធីគយនិងបាននាំចេញដុំមាស7ជើងស្មើនឹងទម្ងន់ជាង250គីឡូក្រាមដើម្បីយកទៅបន្សុទ្ធជាមាសសុទ្ធនៅប្រទេសអូស្ត្រាលីលោកបញ្ជាក់ថាក្រុមហ៊ុនទើបតែចម្រាញ់រ៉ែមាសចំនួន46ដុំដែលស្មើនឹងប្រមាណ522គីឡូក្រាមក៏ប៉ុន្តែលោកមិនបញ្ជាក់លម្អិតថាតើទំហំដុំមាសទាំងនេះនឹងបង់ពន្ធចូលរដ្ឋចំនួនប្រមាណនោះទេជុំវិញរឿងនេះជនជាតិដើមភាគតិចភ្នំអំពីនៅរដ្ឋាភិបាលយកចំណូលដែលទទួលបានពីវិស័យរ៉ែមាសនេះមកអភិវឌ្ឍស្ថានភាពផ្លូវឲ្យមានគុណភាពនិងស្តង់ដារពីទីរួមខេត្តមណ្ឌលគិរីឆ្ពោះទៅតំបន់អូខ្វាវស្ថិតនៅក្នុងឃុំចុងផ្លាស់ស្រុកកៅសីមាព្រោះបច្ចុប្បន្ននេះពួកគេថាពលរដ្ឋលំបាកធ្វើដំណើរតាមផ្លូវនេះដោយមានភូមិល្បាប់នៅរដូវវស្សានិងមានដីហុយខ្លាំងនៅរដូវប្រាំងអ្នកភូមិរំពឹងថារដ្ឋាភិបាលនឹងទាញយកប្រយោជន៍ពីអាជីវកម្មរ៉ែមាសនេះឲ្យបានត្រឹមត្រូវនិងបណ្ដុះបណ្ដាលយុវជននៅក្នុងខេត្តមណ្ឌលគិរីធ្វើជាកម្មករជំនាញនៅក្នុងវិស័យនេះដើម្បីលើកកម្ពស់ជីវភាពរស់នៅរបស់ពួកគេសមាជិកបណ្ដាញសហគមន៍ជនជាតិដើមភាគតិចភ្នំខេត្តមណ្ឌលគិរីលោកស្រីរឿងហឺនឲ្យដឹងថាក្រុមហ៊ុននេះមិនអនុញ្ញាតឲ្យពលរដ្ឋមូលដ្ឋានធ្វើជាកម្មករជំនាញនោះទេព្រោះពលរដ្ឋភាគច្រើនខ្វះចំណេះដឹងនិងមិនចេះអក្សរលោកស្រីមើលឃើញថាក្រុមហ៊ុននេះគ្រប់គ្រងកាកសំណល់និងចម្រាញ់រ៉ែមាសបានល្អមិនដូចក្រុមហ៊ុនចិនឈ្មោះរងឆេងនោះទេហើយផលប៉ះពាល់ធនធានធម្មជាតិនិងបរិស្ថានក៏មានតិចតួចគឺចង់ឲ្យខាងរាជរដ្ឋាភិបាលហ្នឹងជួយសាងសង់សាលាមន្ទីរពេទ្យឬក៏ជួយបញ្ជូនគ្រូបង្រៀនថែមសម្រាប់ក្មេងចំនួនក្រោយនៅទីហ្នឹងហើយជួយផ្ដល់ជាប្រាក់ចំណូលទៅដល់ប្រជាពលរដ្ឋនៅទីនោះផងដែរពីព្រោះពួកគាត់ធ្វើតែស្រែចម្ការក្រៅពីនោះគឺចិញ្ចឹមគោក្របីតែអញ្ចឹងគាត់អត់មានចំណូលអីក្រៅពីនោះទេហើយក្រុមហ៊ុនហ្នឹងគឺมันអាចយកប្រជាពលរដ្ឋនៅកន្លែងនោះធ្វើការទេរបាយការណ៍របស់រដ្ឋបាលសាលាខេត្តមណ្ឌលគិរីបង្ហាញថានៅខេត្តនេះមាន10ក្រុមហ៊ុនឬស្មើនឹង11អាជ្ញាប័ណ្ណទទួលសិទ្ធិសិក្សាស្រាវជ្រាវរ៉ែស្ថិតនៅក្នុងភូមិសាស្ត្រខេត្តនេះក៏ប៉ុន្តែក្នុងចំណោម10ក្រុមហ៊ុននោះមានតែ2ក្រុមហ៊ុនប៉ុណ្ណោះបានរកឃើញបរិមាណរ៉ែមាសគឺក្នុងនោះមានក្រុមហ៊ុនចិនរងឆេងនិងក្រុមហ៊ុនអូស្ត្រាលីរឺណេសង់លើពីនេះទៀតខេត្តមណ្ឌលគិរីក៏មានសក្តានុពលរ៉ែជាច្រើនប្រភេទរួមមានរ៉ែមាសសំណនិងរ៉ែបុកស៊ីតជាដើមអភិបាលខេត្តមណ្ឌលគិរីលោកស្វាយសំៀងធ្លាប់លើកឡើងថាអាជីវកម្មរ៉ែទាំងនេះនឹងនាំមកនូវចំណូលសេដ្ឋកិច្ចជូនជាតិរួមចំណែកដល់ការអភិវឌ្ឍខេត្តមណ្ឌលគិរីឲ្យកាន់តែប្រសើរឡើងលោកអាងថាបច្ចុប្បន្នក្រុមហ៊ុនទាំងពីរនេះបានជួយដោះស្រាយបញ្ហាខ្វះខាតនៅតាមមូលដ្ឋានមួយចំនួនរួមមានដូចជាអណ្ដូងទឹកមន្ទីរពេទ្យផ្លូវនិងស្ពានជាដើមមកដល់ពេលនេះគឺមានក្រុមហ៊ុនរ៉ឺនីសងរបស់អូស្ត្រាលីដែលក្រុមហ៊ុននេះគាត់បានសិក្សាជាយូរឆ្នាំហើយហើយអាចគាត់នឹងធ្វើអាជីវកម្មនៅក្នុងឆ្នាំ2020នេះឬក៏2021នៅពេលដែលគាត់រៀបចំនៅខ្សែសង្វាក់ផលិតកម្មគាត់រួចរាល់ទី2គឺអាចមានក្រុមហ៊ុនចិនមួយរងឆេងក្រុមហ៊ុននោះក៏គាត់បានសិក្សាហើយហើយគាត់នឹងអាចនឹងអាជ្ញាប័ណ្ណធ្វើអាជីវកម្មនៅក្នុងឆ្នាំ2020ឬ2021នេះជុំវិញរឿងនេះទីប្រឹក្សាបណ្ដាញសហគមន៍ជនជាតិដើមភាគតិចភ្នំលោកគ្រឿងតុលាយល់ថារដ្ឋាភិបាលគួរតែចរចាជាមួយក្រុមហ៊ុនស្ថាបនាផ្លូវដើម្បីប៉ះប៉ូវផ្លូវចិត្តរបស់ពលរដ្ឋដែលទទួលរងផលប៉ះពាល់ពីអាជីវកម្មរ៉ែមាសនេះលោកថាពលរដ្ឋនៅតែព្រួយបារម្ភពីផលប៉ះពាល់បរិស្ថានដោយសារកន្លងមកមានរឿងរ៉ាវអាស្រូវជាច្រើនពាក់ព័ន្ធនឹងអំពើពុករលួយនិងផលប៉ះពាល់បរិស្ថានដូចជាករណីពុលទឹកអូរបណ្ដាលឲ្យពលរដ្ឋស្លាប់នឹងគោក្របីជាច្រើនក្បាលងាប់ដោយសង្ស័យថាក្រុមហ៊ុនចិនរងឆេងបង្ហូរកាកសំណល់ចូលទឹកអូរធម្មជាតិគាត់ខ្លាចអាជីវពលហ្នឹងវាហូរចេញពីទំនប់របស់ក្រុមហ៊ុនហ្នឹងទី2គេបាត់បង់ធនធានធម្មជាតិហើយការប្រើប្រាស់រ៉ែហ្នឹងវាមិនចំគោលដៅវាធ្វើឲ្យមានអំពើពុករលួយច្រើនរាល់ថ្ងៃអញ្ចឹងណាកាលពីអំឡុងខែមិថុនាកន្លងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងថាកម្ពុជាអាចផលិតមាសសុទ្ធជាលក្ខណៈឧស្សាហកម្មបានប្រមាណ3តោននៅក្នុងមួយឆ្នាំ
ីចម្រុករ៉ែនៅតំបន់អូខ្វៅស្រុកកៅសីមាខេត្តមណ្ឌលគិរីលោកអាហាងថាផលិតកម្មរ៉ែមាសនេះអាចផ្ដល់ចំណូលដុលជាមធ្យមប្រមាណជិត200លានដុល្លារនៅក្នុងមួយឆ្នាំហើយរដ្ឋអាចរកចំណូលចូលថវិកាជាតិបានពីសួយសារនិងសារពើពន្ធផ្សេងៗជាមធ្យមប្រមាណ40លានដុល្លារនៅក្នុងមួយឆ្នាំកាលពីឆ្នាំ2018ពលរដ្ឋរស់នៅខេត្តកាចេះនិងខេត្តមណ្ឌលគិរីជិត20នាក់បានស្លាប់និងជាង400នាក់បានធ្លាក់ខ្លួនឈឺដោយសារតែពុលទឹកអូរនិងទឹកប្រេកដែលសង្ស័យថាបង្កមកពីការបង្ហូរកាកសំណល់គីមីជាតិស៊ីយ៉ានីតពីសំណាក់ក្រុមហ៊ុនរុករករ៉ែមាសរបស់ចិនមួយឈ្មោះរុងឆេងដែលធ្វើអាជីវកម្មរ៉ែមាសនៅក្នុងខេត្តមណ្ឌលគិរីជាប់ភូមិសាស្ត្រខេត្តកាចេះលើពីនេះទៀតនៅឆ្នាំ2018និងឆ្នាំ2019គោក្របីរបស់ពលរដ្ឋរស់នៅឃុំចុងផ្លាស់ស្រុកកៅសីមារាប់រយក្បាលងាប់ជាបន្តបន្ទាប់សង្ស័យពុលទឹកអូរដែលក្រុមហ៊ុនចិនរងឆេងបង្ហូរកាកសំណល់ចូលករណីនេះពលរដ្ឋរាប់រយនាក់ធ្លាប់បានប្តឹងមេដាយស្នើឲ្យអាជ្ញាធរមូលដ្ឋានដោះស្រាយរឿងនេះនិងផ្ដល់សំណងសម្រុំក៏ប៉ុន្តែពុំទទួលបានលទ្ធផលអ្វីឡើយខ្ញុំបាទមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washington